មិនឲ្យនិយាយទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងឲ្យយើងមានវាចាសុភាពទន់ផ្អែមជាវាចារបស់អ្នកក្រុងស្គាល់ទេញាតិញោមវាចារបស់អ្នកក្រុងគេថាម៉េចពាក្យពីរោះហៅគ្នាមានបងមានប្អូនកូនចៅយើងក៏ដោយមានអាមឹងអានេះអានោះមីនេះមីនោះជេរបតិចគ្នាឯងងាប់ទៅឯងផ្ទះបាញ់ឯងត្រូវក្របឡានបុកម៉ូតូជលអីចឹងណាអានឹងកើតមកអំពីទោសចិត្តកើតពីទោសចិត្តវានាំឲ្យមាននៅរូបអាក្រក់ព្រោះយើងបច្ចុប្បន្នកាលណាខឹងគេមុខយើងអាក្រក់ហើយដល់ពេលទៅបរលោកកើតក្នុងអត្តភាពណាណាគឺមុខនឹងអាក្រក់សម្បុរក៏ខ្មៅដែរនឹងមួយបុគ្គលខ្លះមួយពួកទៀតកើតមកជាមនុស្សប៉ុន្តែមានសម្បុរល្អស្អាតគួរឲ្យគេពិតពិលរមិលមើលមើលនឹងដាច់កកចោលបុគ្គលខ្លះរូបរាងស្អាតបាតចឹងណាញាតិញោមហើយស្អាតហ្នឹងមិនទេវតានិមិត្តមកទេណាបុគ្គលដែលមានរូបរាងសម្បុរស្អាតសម្ផស្សផូរផង់ទាំងសន្តានទ្រង់ទ្រាយល្អស្អាតហ្នឹងគឺមកអំពីពីមុនបុគ្គលហ្នឹងគឺជាអ្នកមាននៅមេត្តាច្រើនមិនខឹងច្រើនមិនសម្បូរដោយសេចក្តីខឹងក្រោធនិយាយស្ដីដាក់កាយវិការទៅលើបុគ្គលណាបុគ្គលហ្នឹងគឺគាត់ជាអ្នកមាននៅចិត្តទន់តោទន់តោអាណិតអាសូរអ្នកដទៃដោយច្រើនរាប់អានអ្នកដទៃដោយចិត្តមេត្តាពិតពិតមិនមែនប្រកបដោយអំពើអាក្រក់ពឹសពលក្នុងចិត្តទេបុគ្គលដែលសម្បូរដោយមេត្តាច្រើនមិនសម្បូរដោយសេចក្តីខាងក្រោធនេះឯងនៅពេលដែលបុគ្គលនោះទៅកើតក្នុងអត្តភាពណាណាក៏រមែងជាអ្នកមានរូបសន្តានស្អាតល្អគួរដល់អ្នកដទៃហ្នឹងពិតពិលរមិលមើលចង់ស្អាតណាញាតិញោមចង់ស្អាតគឺមេត្តាឲ្យច្រើនអញ្ចឹងណាមើលមើលមុខគ្នាដោយក្រសែភ្នែកប្រកបដោយមេត្តាចេះស្រឡាញ់ចេះរាប់អានគ្នាដោយល្អកុំបង្កើតនៅសេចក្តីខឹងក្រោធមានន័យថាសេចក្តីក្រោធដែលកើតមានហើយត្រូវឲ្យដឹងថាដូចជាភ្លើងដែលកំពុងឆេះលើសីស័កអញ្ចឹងពេលដែលភ្លើងឆេះលើក្បាលហើយត្រូវធ្វើម៉េចមិនត្រូវបលត់ចេញត្រូវបលត់ចេញបើមិនបលត់វាឆេះសីស័កយើងឆេះក្បាលយើងឆេះសក់យើងធ្វើឲ្យខូចខាតសក់ក្បាលឬក៏ស្លាប់យ៉ាងណាមិញសេចក្តីខឹងក្រោធហ្នឹងវាដូចជាភ្លើងឆេះលើក្នុងចិត្តអញ្ចឹងណាញាតិញោមនៅពេលដែលសេចក្តីខឹងក្រោធតិចកើតឡើងត្រូវបន្លត់វាចេញសេចក្តីខឹងក្រោធច្រើនកើតឡើងក៏ត្រូវរកវិធីដើម្បីដោះនៅសេចក្តីខឹងក្រោធនោះចេញកុំធ្វើអីទៅតាមចិត្តខឹងរបស់ខ្លួនឯងគិតពិចារណានៅគុណវិបត្តិដែលបានច្រើនព្រោះសេចក្តីក្រោធនេះមិនសម្បូរសម្បត្តិទេវាច្រើនតែវិបត្តិមិត្តដែលមិនបែកក៏ត្រូវតែបែកព្រោះសេចក្តីខាងក្រោធមនុស្សស្រឡាញ់គ្នាក៏ស្អប់គ្នាព្រោះសេចក្តីខាងក្រោធនឹងដែរមិនចឹងទេមែនទេចឹងគួរខឹងដែរអាបើខឹងមុំមុំស្អីណាកុំតែខឹងឲ្យគុំទៀតខឹងហើយគុំអាហ្នឹងរឹតតែបាបច្រើនហើយមានពឹសទេញោមអាហារមានពឹសគួរជៀសវាងចេញសេចក្តីខាងក្រោធហ្នឹងវាពឹសមានពឹសពុលពឹសពុលហ្នឹងធ្វើឲ្យខ្លួនឯងហ្នឹងមាននៅសេចក្តីទុក្ខក្នុងបេះដូងហ្នឹងក្តៅហ្មងណាខឹងខ្លាំងរហូតដល់បែកបេះដូងក៏មានដែរនៅក្នុងគម្ពីរលោកសំដែងអញ្ចឹងពេលដែលសេចក្តីខឹងខ្លាំងមកវាក្តៅហ្មងចិត្តនឹងក្តៅឈាមនឹងច្រាចេញមកបេះដូងបែកជាពីរហ្នឹងទោសៈហ្នឹងទោសៈខ្លាំងដល់ប៉ុណ្ណឹងអញ្ចឹងកុំសន្សំកុំសន្សំទោសៈត្រូវសម្បូរដោយមេត្តាមេត្តាឲ្យបានច្រើនយកទឹកគឺមេត្តាទៅពន្លត់ភ្លើងទោសៈឲ្យដឹងថាមេត្តាជាពឹសហើយចំណែកទោសៈជាពឹសមេត្តាជាថ្នាំបន្សាបជាតិពឹសទោសៈជាភ្លើងមេត្តាជាទឹកអញ្ចឹងគណៈពុទ្ធបរិស័ទយើងសម្បូរដោយមេត្តារាប់អានអ្នកដទៃដោយធម៌អញ្ចឹងកើតជាតិណាណាស្អាតដែរញាតិញោមទោះបីជាមានអាយុច្រើនហើយក៏នៅតែឃើញស្អាតអញ្ចឹងនឹងមកអំពីសម្បូរដោយមេត្តាច្រើនមួយទៀតបុគ្គលពួកខ្លះកើតមកជាមនុស្សដូចគ្នាប៉ុន្តែជាអ្នកមាននៅបញ្ញាច្រើនបញ្ញាច្រើនមកអំពីអីមកអំពីការស្ដាប់ការសិក្សាហ្នឹងឯងយើងសុទ្ធតែចង់បាននៅបញ្ញាចង់ចេះចង់ដឹងបច្ចុប្បន្នយើងដឹងហើយបុគ្គលដែលរៀនសូត្រចេះដឹងចេះ មានបញ្ញាចេះដឹងខុសដឹងត្រូវធ្វើកិច្ចការងារណាគឺតែងពិចារណាមុនឲ្យបានធ្វើហៅថាសមការីពិចារណាឲ្យបានធ្វើនឹងបំបដោយអំណាចនេះការចេះដឹងមានបញ្ញាហើយបុគ្គលពួកខ្លះទៀតគឺរៀនសូត្ររហូតទៅដល់ខ្ពង់ខ្ពស់ជាបណ្ឌិតអនុបណ្ឌិតអីណោះអាហ្នឹងគេមានបញ្ញាហ្នឹងវាកើតពីការប្រឹងប្រែងរៀនសូត្រអាហ្នឹងមកអំពីមុនវាសម្បូរទៅដោយសច្ចេតកបញ្ញានឹងកើតឡើងពេលដែលមកកើតជាមនុស្សហើយមានបញ្ញាពីមុនឧបត្ថម្ភមកដល់ពេលបច្ចុប្បន្នសម្បូរដោយបញ្ញានឹងទៀតបុគ្គលដែលមានបញ្ញាហ្នឹងគឺមកអំពីមុនបុគ្គលហ្នឹងជាអ្នកស្ដាប់ដោយគោរពសិក្សាដោយគោរពតោះណាញាតិញោមស្ដាប់ដោយគោរពសិក្សាដោយគោរពកុំខ្ជិះខ្ជាយពេលវេលាខ្ជិះខ្ជាយពេលវេលាអត់ល្អទេអានសៀវភៅយើងឧស្សាហ៍អានឧស្សាហ៍អានសៀវភៅយើងភ្នែកល្ងឹតអានបង្កើតអត់ជាអក្សរយើងស្ដាប់ស្ដាប់នឹងដូចគ្នាតម្កល់ចិត្តឲ្យបានល្អហើយស្ដាប់ដោយគិតថានឹងបាននៅបញ្ញាណានីមួយមិនខានទេនឹងការស្ដាប់ច្រើនហ្នឹងគឺជាហេតុនាំឲ្យមានបញ្ញាការស្ដាប់ហ្នឹងគឺស្ដាប់រកបុគ្គលណាដែលជាអ្នកមានការប្រតិបត្តិត្រឹមត្រូវព្រោះបុគ្គលដែលប្រតិបត្តិត្រឹមត្រូវគឺនិយាយត្រូវកាលណានិយាយត្រូវយើងស្ដាប់ទៅកាន់យកត្រូវដែរការស្ដាប់ច្រើនសិក្សាច្រើនបែបនេះឯងនាំឲ្យបុគ្គលពួកខ្លះនៅក្នុងលោកនេះជាអ្នកសម្បូរដោយបញ្ញាអញ្ចឹងហ៎ញាតិញោមសម្បូរដោយបញ្ញាច្រើនអញ្ចឹងពុទ្ធបរិស័ទយើងចង់ឆ្លាតចង់មានបញ្ញានឹងគឺត្រូវឧស្សាហ៍ស្ដាប់ឧស្សាហ៍សិក្សាឲ្យបានច្រើនមួយទៀតផ្ទុយអំពីនឹងបុគ្គលពួកខ្លះមកកើតជាមនុស្សហើយជាអ្នកមិនសម្បូរដោយបញ្ញាជាអ្នកល្ងងមិនឆ្លាតមិនឆ្លៀសមិនដឹងគុណមិនដឹងទោសអត់ដឹងគុណអត់ដឹងទោសពិតប្រាកដទេមិនដឹងអ្វីគុណមិនដឹងអ្វីទោសសំបីមេដាបៃតាក៏មិនដឹងពួកគាត់មានគុណភិក្ខុសាមណេរឬក៏បរតនត្រ័យមានប្រពុតជាដើមក៏មិនដឹងថាមានគុណមកអំពីមិនឆ្លាតមិនឆ្លៀសមិនបានស្ដាប់នៅអរិយធម៌ហេតុដែលមិនឆ្លាតមិនឆ្លៀសរៀនមិនចាំសាក់ឆាប់ចាំចំណាំមិនសូវឆាប់បានហ្នឹងដោយសារតែពីមុនបុគ្គលនោះមិនបានដាំពូជបញ្ញានឹងទុកតោះនេះណាញាតិញោមដាំពូជបញ្ញានឹងទុកហ្នឹងគឺវាដូចយើងដាំដើមស្វាយអញ្ចឹងដី1ហិកតាអញ្ចឹងទៅរួមមើលគ្មានដើមស្វាយមួយដើមសោះហ្មងមកពីអីមកពីអីវាអត់មានពូជស្វាយនឹងទុកអត់បានដាំស្វាយនឹងទៅមើលសិតតែដើមដូងដើមចេកអត់មានដើមស្វាយដោយសារយើងមិនបានដាំដើមស្វាយនឹងទុកដល់ពេលអញ្ចឹងទៅរួមមកមានមកពីណាយ៉ាងណាមិញបច្ចុប្បន្ននេះយើងឃើញថាបុគ្គលពួកខ្លះដែលអត់មានបញ្ញារៀនមិនសូវឆាប់ចេះឆាប់ចាំហ្នឹងមកពីមិនបានសំអាពូជនឹងទុកបានសំពូជបញ្ញានឹងទុកញាតិញោមធ្លាប់រៀនធម៌ដែររៀនអភិធម្មរៀនធម៌អីចឹងអ្នកខ្លះគឺរៀនឆ្លាតចឹងហ្មងដាក់ទៅឆ្លាតខ្លះអត់ចាំហ្មងដាក់ទៅឡងមកវិញប៉ុន្តែរឿងផ្សេងចាំរឿងលុយរឿងកាក់ហ្នឹងអត់ភ្លេច100ហើយចំណែករឿងធម៌រឿងអាអត់ចាំពីមុនយើងមិនបានសំការរៀនសូត្រនឹងទុកយើងសំតែរឿងលុយរឿងកាក់រឿងការងារអាជីវកម្មរបស់យើងហ្នឹងណាហើយធម៌ងាយកើតតែយូរយូរបានកើតម្ដងយើងមើលព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងបញ្ញាធឹកសំបុណ្យបារមីអស់4អសង្ខ័យ1សែនផែនដីមិនតិចទេណាហើយតម្រាំបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមានបច្ចុប្បន្នតែ80ឆ្នាំទេផ្សាយសាសនាបានតែ45ព្រះវស្សាប៉ុណ្្នឹងឯងហើយតម្កល់ទុកនៅសាសនារហូតមកដល់ឥឡូវ2560ម៉ានហើយ60ម៉ាន69មើលញោមតិចអត់ដឹងសាសនាខ្លួនឯងកន្លងទៅប៉ុន្មានឆ្នាំហើយអត់ដឹង2569កន្លងទៅបាន2568ឥឡូវបច្ចុប្បន្នគឺ2569ហើយព្រះអង្គតម្កល់តែ500 5000ឆ្នាំទេសាសនាគឺតាំងនៅ5000ឆ្នាំមានប្រមាណតិចតួចបើប្រៀបនឹងការបំពេញបុណ្យបារមីគឺខុសគ្នាឆ្ងាយណាស់នឹងជាប្រយោជន៍ដល់សត្វធវលោកទាំងឡាយយើងគិតមើលគឺមានប្រមាណតិចតួចណាអញ្ចឹងការកើតឡើងនៃព្រះធម្មរតនៈនេះគឺមិនសម្បូរទេយូរយូរបានកើតឡើងម្ដងហើយយើងយូរយូរបានរៀនម្ដងអញ្ចឹងគឺសំពូជនឹងតិចមែនទេសំពូជតិចតួចដូចយើងបច្ចុប្បន្នញាតិញោមគិតមើលយើងមកដល់អាយុ50ឬក៏40ជាងហើយបានយើងនៅឃើញរៀនធម៌មិនអញ្ចឹងកាលនៅក្មេងបឋមអ្វីគិតតែរៀនទៅតែងខ្លួនឲ្យស្អាតអញ្ចឹងបានហើយរៀនធម៌ខ្លាចថាមិនតាន់គ្រប់អាយុធ្វើកឋិនខ្លាចថាមិនតាន់មានប្តីអត់ធ្វើមិនកើត ហើយដល់តែពេលមានគ្រួសារហើយរវល់រឿងគ្រួសារមានកូនមានចៅអីចឹងរកប្រាក់រកទទួលទានមានបាយរៀនធម៌ទេដល់តែពេលបច្ឆិមវ័យនឹងចូលមកដល់នឹកឃើញសង្វេគខ្លួនឯងនឹកឃើញស្រាប់តែរៀនធម៌ចាំដែរចឹងងាយចាំទេចាស់ហើយសញ្ញាហ្នឹងក៏ពិបាកវាខ្សោយហើយមួយទៀតគឺយើងមិនសូវបានសម្បនិស្ស័យនៃការរៀនពីមុនមកផងរៀនទៅអត់ចាំអត់យល់ទេមួយមេទៅមួយមេហ្នឹងទិញឡើងចុះឡើងចុះហ្នឹងចេះតែនឹកឃើញខ្លួនឯងមិនក៏អញទិញចាំសោះអញ្ចឹងហេតុរបស់វាគឺមកអំពីយើងចាស់ហើយមួយទៀតយើងមិនសូវបានសំបុណ្យបារមីនៃការរៀនធម៌នឹងមកអញ្ចឹងឃើញថាពូជបញ្ញាហ្នឹងគឺងាយដោះឡើងមកទេដូច្នេះញាតិញោមបង្កើតឲ្យមានពូជបញ្ញាហ្នឹងពីពេលហ្នឹងទៅទៅកាន់ភពខាងមុខទៀតសម្បូរបញ្ញាឧស្សាហ៍ធ្វើធម៌3ចាំណាញាតិញោមទី1ឧស្សាហ៍សេពគប់សប្បុរសមើលសប្បុរសនៅក្នុងទីណាមានកន្លែងណាអីយើងឧស្សាហ៍ចូលទៅក្បែរអញ្ចឹងចូលទៅក្បែរសេពគប់សប្បុរសហ្នឹងហើយមួយទៀតឧស្សាហ៍សាកសួរឧស្សាហ៍សាកសួរលោកអ្នកសប្បុរសហ្នឹងតើអំពើហ្នឹងខុសឬក៏ត្រូវអំពើដែលខ្ញុំធ្វើហ្នឹងវាអញ្ចេះអញ្ចេះហ្នឹងវាខុសឬក៏ត្រូវវាជាកុសលឬជាអកុសលអ្វីសេចក្តីចម្រើនអ្វីសេចក្តីវិនិច្ឆ័យអ្វីនាំឲ្យកើតសេចក្តីទុក្ខអ្វីនាំឲ្យកើតសេចក្តីសោកបរលោកបច្ចុប្បន្នហ្នឹងយ៉ាងនេះយ៉ាងនេះហ្នឹងឧស្សាហ៍សាកសួរបន្ទាប់ពីសាកសួរហើយទី3គឺត្រូវឧស្សាហ៍ត្រេះរិះពិចារណាត្រេះរិះពិចារណាគិតសញ្ជឹងទំនេរអត់ការងារធ្វើយើងគិតអំពីរឿងទាំងអស់ហ្នឹងហើយដល់តែពេលគិតអញ្ចឹងយូរៗទៅញាតិញោមចាប់ផ្ដើមដោះដាលនៅគំនិតស្មារតីនឹងកើតឡើងច្រើនហើយរហូតឧបនិស្ស័យបច្ចុប្បន្ននឹងមានទៅបរលោកខាងលាយទៀតហ្នឹងក៏សម្បូរទៅដោយបញ្ញាអញ្ចឹងមកកើតកន្លែងណាគឺសជាតិកបញ្ញាហ្នឹងទៅមកកើតមកយកបញ្ញាទៅតាមហើយធ្វើបុណ្យគឺធ្វើបុណ្យដោយមហាកុសលញាណសម្បយុទ្ធទៀតញាតិញោមមើលមហាកុសលវាមានចែកទៅជាមហាកុសលញាណសម្បយុទ្ធណាមហាកុសលញាណសម្បយុទ្ធមហាកុសលញាណវិបយុទ្ធអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យដោយខ្វះបញ្ញាវាជាមហាកុសលញាណវិបយុទ្ធពេលធ្វើបុណ្យមានបញ្ញាមហាកុសលញាណសម្បយុទ្ធញាណសម្បយុទ្ធហ្នឹងបានន័យថាយើងធ្វើបុណ្យប្រកបដោយបញ្ញាចេះឆ្លាតមានបញ្ញាដឹងដល់ទៅពេលញាណវិបយុទ្ធគឺធ្វើបុណ្យអត់បញ្ញាអត់បញ្ញាទេហើយផលវាក៏ខុសគ្នាដែរនៅពេលដែលធ្វើបុណ្យដោយមហាកុសលញាណសម្បយុទ្ធផលរបស់វាគឺបដិសន្ធិដោយមហាវិបាកញាណសម្បយុទ្ធនិងអហេតុកវិបាកកបដិសន្ធិនិងប្រវត្តិកាលហើយដល់ទៅពេលយើងធ្វើបុណ្យដោយមហាកុសលញាណវិបយុទ្ធផលរបស់វាគឺមហាវិបាកញាណវិបយុទ្ធទ្វិហេតុកបដិសន្ធិកើតមកជាមនុស្សអញ្ចឹងដែរប៉ុន្តែប្រឆាចបញ្ញាបដិសន្ធិមកអត់មានបញ្ញាទេទ្វិហេតុកបដិសន្ធិអាហ្នឹងអត់បញ្ញារៀនទៅអត់ចាំគេរៀនដល់ master ហើយឯងទៅមកចង់តែខ្វៀលគោរៀនអត់ចាំហើយចេះតែសុញគំនិតហ្នឹងទៅមុខមិនរួចទេនឹងមកអំពីការបដិសន្ធិហ្នឹងជាហេតុហ្នឹងផងចឹងបុគ្គលដែលបដិសន្ធិដោយបញ្ញាគឺមកអំពីធ្វើបុណ្យជាមហាកុសលញាណសម្បយុទ្ធធ្វើបុណ្យដោយបញ្ញាញាតិញោមចង់បដិសន្ធិមកឆ្លាតទេចង់ទេបើចង់ទេគឺធ្វើអីក៏ដោយត្រូវមានបញ្ញាគិតគូរពិចារណាហេតុផលហើយសឹមធ្វើនឹងបុគ្គលពួកខ្លះនៅក្នុងលោកហ្នឹងកើតមកមានបញ្ញាអញ្ចឹងតែបុគ្គលពួកខ្លះកើតមកមិនសម្បូរបញ្ញាទេតើនេះញាតិញោមណាបុគ្គលពួកខ្លះកើតមកមានសុខភាពល្អឈឺច្រើនណាអង្គុយបានតែងទុយអង្គុយបានតែងទុយអែនអនអែនអនចកេះនឹងសម្បូរដោយអាពាធច្រើនញាតិញោមដឹងមនុស្សយើងសម្បូរអាពាធច្រើនជំងឺច្រើនមកពីអីដែរណាបុព្វកម្មត្រូវតែបុព្វកម្មអីគេមកពីការបៀតបៀនគេច្រើនបៀតបៀនមានពីរបៀតបៀនដោយកាយបៀតបៀនដោយចិត្តធ្លាប់ឃើញកូនធ្វើឲ្យម្ដាយឈឺចិត្តដែរប្រឈឺម្ដាយទៀតណាជួនកាលគាត់ប្រឈឺឈឺម្ដាយគាត់នឹងកូនធ្វើឲ្យម្ដាយឈឺចិត្តហ្នឹងគឺអាហ្នឹងក៏ឈ្មោះថាបៀតបៀនម្ដាយដែរបៀតបៀនម្ដាយធ្វើឲ្យម្ដាយឈឺចាប់នឹងមានទោសធ្ងន់ព្រោះម្ដាយមានគុណហើយមួយទៀតបៀតបៀនដោយកាយបៀតបៀនដោយកាយដូចជាការវាយការតបដោយជើងដោយដៃក្តីណា មិនអញ្ចឹងទេគឺការប្រើសត្រាវុធកាប់សម្លាប់គ្នាបៀតបៀនគ្នាឲ្យឈឺឲ្យចាប់អញ្ចឹងណាញាតិញោមនឹងបុគ្គលដែលសម្បូរដោយការបៀតបៀនគេអញ្ចឹងទៅកើតជាតិណាណាឈឺច្រើនមកអ្នកដែលបៀតបៀនគេឲ្យឈឺចាប់តាមផ្លូវចិត្តទៅកើតជាតិណាណាឈឺចាប់រហូតតោះណាញាតិញោមកូនធ្វើឲ្យម្ដាយឪពុកឈឺចិត្តមានសង្សារគេធ្វើឲ្យឈឺចាប់ជឿទេជឿទេញាតិញោមណាអត់ជឿអត់ជឿកម្មទេចឹងអានឹងគឺអញ្ចឹងញាតិញោមនៅពេលដែលយើងចង់ជួយគេគេស្រាប់តែរមិលគុណហើយឈឺចាប់ដែរអញ្ចឹងឈឺចាប់បំណងល្អមានឡើងអស់ពីចិត្តស្រាប់ទទួលបានមកនៅការមាក់ងាយពីអ្នកដទៃវិញឈឺចាប់ដែរអានឹងបាបកម្មពីមុនឧស្សាហ៍ធ្វើឲ្យគេឈឺចាប់ឥឡូវខ្លួនឯងឈឺចាប់វិញអញ្ចឹងអញ្ចឹងកុំធ្វើឲ្យអ្នកណាមួយឈឺចាប់ព្រោះខ្លួនឯងពាក្យសម្ដីអញ្ចឹងអញប្រកែនិយាយឌឺដងចាក់ដោតឲ្យគេឈឺចាប់នឹងកុំឲ្យសោះព្រោះផលហ្នឹងវាមិនមែនតែលើអ្នកណាទេវាធ្លាក់មកខ្លួនឯងហ្នឹងទៅបរលោកហ្នឹងវារោមខ្លួនឯងហ្នឹងវិញអាហ្នឹងបៀតបៀនដោយចិត្តហើយពាក្យសម្ដីហ្នឹងក៏អញ្ចឹងដែរដូចមករៀបរាប់ពីលើអញ្ចឹងណាញោមឧស្សាហ៍ប្រើពាក្យទន់ផ្អែមកុំសូវប្រើពាក្យចាក់ដោតបៀតបៀនទៅអ្នកដទៃនាំឲ្យគេឈឺចាប់មួយទៀតការបៀតបៀនដោយកាយហ្នឹងក៏អញ្ចឹងដែរណាក្លាប់លឺពាក្យគេធ្វើអំពើអំពន់នេះដែរនឹងធ្វើឲ្យគេឈឺចុកឈឺចាប់ដល់តែខ្លួនឯងត្រឡប់មកវិញផលរបស់វាគឺឈឺចាប់អញ្ចឹងឈឺជួនកាលឈឺអត់ដឹងរោគដឹងអីទេអត់មានសមុទ្ឋានដឹងពេទ្យនឹងពិនិត្យដូចជាគ្មានកើតអីផងប៉ុន្តែឈឺរហូតអានឹងក៏មានដែរព្រោះរោគហ្នឹងវាកើតពីកម្មក៏មានកើតពីអតុក៏មានកើតពីអាហារក៏មានកើតពីចិត្តក៏មានដែរអាហារសប្តាហ៍ថ្ងៃសិតតែប្រភពនៃរោគច្រើនណាញាតិញោមអាហារគ្រឿងអាហារគេចម្រាញ់អាហារគ្រឿងកំប៉ុងស្រាបៀអីទាំងអស់ហ្នឹងញាតិញោមប្រុសៗចូលចិត្តអាហ្នឹងសិតតែប្រភពនៃរោគច្រើនហើយកើតពីឧតុតិចខ្លាំងក៏រោគកើតធ្វើឲ្យឈឺក្តៅខ្លាំងក៏នាំឲ្យអាពាធចឹងកើតពីកម្មកើតពីកម្មក៏មានកម្មពីមុនគឺខ្លួនឯងហ្នឹងបៀតបៀនគេមកដល់ឥឡូវគឺឈឺខ្លួនឯងចឹងអាហ្នឹងក៏មានដែរមួយទៀតកើតពីចិត្តចិត្តនឹងកើតទុកច្រើនកើតទុកច្រើនធ្វើឲ្យរោគនឹងអត់ជាទេក្រំចិត្តរីងរៃក្នុងចិត្តរឿងស្រឡាញ់របស់ណាមិនបានរបស់នោះបែកប្រត់ប្រាស់ពីរបស់ដែលជាទីស្រឡាញ់ពេញចិត្តទាំងអស់សុទ្ធតែជាហេតុនាំឲ្យកើតទុកកើតជំងឺក្នុងចិត្តជំងឺក្នុងចិត្តធ្លាក់ចិត្តធ្លាក់ទឹកចិត្តបាក់ទឹកចិត្តហ្នឹងនាំឲ្យកាយទ្រុឌទ្រោមតោះនេះញាតិញោមចឹងនាំឲ្យកាយទ្រុឌទ្រោមអញ្ចឹងជំងឺកាពៀតហ្នឹងវាកើតមកអំពីហេតុទាំង4យ៉ាងហ្នឹងប៉ុន្តែក្នុងទីនេះគឺអាត្មាចង់ជម្រាបឲ្យឃើញពីអាពាធដែលកើតពីកម្មអ្នកដែលសម្បូរដោយការឈឺចាប់ច្រើនក៏ព្រោះតែបៀតបៀនសត្វច្រើនអញ្ចឹងញាតិញោមកុំបៀតបៀនសត្វច្រើនឲ្យសោះជួនកាលដាក់អន្ទាក់បានសត្វមកកាច់ដៃកាច់ជើងគ្នាកាច់ស្លាបគ្នាកុំឲ្យហើររួចបាបកម្មណាញាតិញោមនេះមិនមែនអ្នកណាធ្វើឲ្យទេណាយើងធ្វើដោយខ្លួនឯងអញ្ចឹងយើងត្រូវដឹងថាយើងអត់ចង់ឈឺទេសត្វដទៃក៏អត់ចង់ឈឺដែរដូច្នេះកុំបៀតបៀនសត្វសមោចសង្អានឹងក៏ដោយសុទ្ធតែសត្វមានជីវិតទាំងអស់ហ្នឹងនៅក្បែរហ្នឹងឆ្កែឆ្មាជ្រូកមន្ទាហ្នឹងកុំគប់កុំកវែងឲ្យវាឈឺវាអីចឹងវាយតកើតជាតិណាណាគេគប់គេកវែងរត់អាហ្នឹងមានហើយបុគ្គលពួកខ្លះមិនសម្បូរអាពាធទេកើតមកតាំងពីក្មេងដល់ចាស់សុខភាពល្អគេគ្រប់គ្នានឹងឈឺប៉ុន្តែគាត់អត់ឈឺទេរាងកាយកើតមកគឺមតំអញ្ចឹងហ្មងដឹងញាតិញោមដឹងមនុស្សសម្បូរកម្លាំងព្រោះហេតុអីដែរសម្បូរកម្លាំងព្រោះឲ្យភេសជ្ជៈទានទឹកដោះគោដោះគោជាភេសជ្ជៈអានឹងសម្បូរកម្លាំងខ្លាំងណាស់ហើយមិនអាពាធច្រើនគឺឲ្យនៅភេសជ្ជៈទានឲ្យភេសជ្ជៈទានឲ្យភេសជ្ជៈទានហ្នឹងក៏ជាហេតុនាំឲ្យអត់អាពាធដែរមួយទៀតគឺការមិនបៀតបៀនសត្វអញ្ចឹងការមិនបៀតបៀនសត្វដទៃនេះជាហេតុនាំឲ្យខ្លួនឯងមាននៅសុខភាពល្អចង់បានសុខភាពល្អញាតិញោមកុំបៀតបៀនសត្វតោះនេះចឹងណាកុំឲ្យបៀតបៀនសត្វណាឥឡូវយើងមានវ័យប៉ុណ្ណឹងហើយចាត់ថាជាបច្ឆិមវ័យហើយឥឡូវថាមនុស្សយើងអាយុ75ឆ្នាំចុះប៉ុន្តែมันបានទេត្រឹម74ជាងប៉ុណ្ណោះអាយុខៃរបស់មនុស្ស100ឆ្នាំសម័យដែលអាយុខៃចុះ100ឆ្នាំត្រូវខៃចុះ1ឆ្នាំ 100ឆ្នាំខែចុងមួយឆ្នាំសម័យព្រះគឺមនុស្សមានអាយុខៃត្រឹម100ឆ្នាំឥឡូវពុទ្ធសាសនាកន្លងទៅបានឡើង2000ឆ្នាំជាងហើយអញ្ចឹង100ឆ្នាំមួយឆ្នាំឥឡូវហ្នឹងវាសល់ប្រហែលជា74ឆ្នាំជាងអីប៉ុណ្ណឹងទេឥឡូវយើងថា75ចុះ75ពុះជា3ទៅបឋមវ័យយក25ទៅមជ្ឈមវ័យយក25ទៀតទៅបច្ឆិមវ័យនឹងយក25 25 3ដងប៉ុន្មាន75គឺគ្រប់អាយុខែឥឡូវយើងប្រហែលហើយយើងថាវ័យចុងថាបានបច្ឆិមវ័យដូចញោមអីបច្ឆិមវ័យណាញោមមជ្ឈិមវ័យចឹងទៅអាសល់កតុយអុចភ្លើងទៅសល់ភ្លឹមភ្លឹមបើប្រៀបពីស្លឹកឈើវិញពោលឿងពោលឿងបណ្ឌុបលាសាវេទនិសេខ្លួនអ្នកសពថ្ងៃនឹងប្រៀបដូចស្លឹកឈើទុំមានពោលឿងអញ្ចឹងបរោះនៃមច្ចុគាត់មកកវែលមែនណាញោមទេអត់ជឿកវែលរាល់ថ្ងៃអឺអានឹងឲ្យបានជ្រាបអញ្ចឹងអញ្ចឹងវ័យចែកជា3អញ្ចឹងដូច្នេះយើងត្រូវដឹងថាអត់មានវ័យទី4ទេមានតែវ័យទី3អញ្ចឹងដើម្បីឲ្យអ្នកខ្លះមានសុខភាពល្អតាំងពីបឋមវ័យរហូតដល់បច្ឆិមវ័យអ្នកខ្លះមកបឋមវ័យសុខភាពល្អដល់មជ្ឈិមវ័យចាប់ផ្ដើមឈឺដល់ពេលចូលបច្ឆិមវ័យអត់ឈឺវិញជាអានឹងគឺកម្មពីមុនមកមានពិតប្រាកដដែលខ្លួនឯងបៀតបៀនសត្វណាមានអញ្ចឹងអ្នកខ្លះសុខភាពល្អបឋមវ័យមជ្ឈិមវ័យសុខភាពល្អបណ្ដោចូលវ័យចាស់ព្រឹបចាប់ផ្ដើមហ្មងឈឺចុកសន្លាក់ដៃជើងគ្រប់យ៉ាងទាំងអស់បើញោមអាត្មាឈឺរហូតដល់ថ្ងៃគាត់អស់បុណ្យនឹងនៅពីក្មេងអត់អីទេដល់ពេលចូលវ័យចាស់បាត់បច្ឆិមវ័យចាប់ផ្ដើមឈឺមនុស្សយើងប្រព្រឹត្តទៅតាមកម្មហ្នឹងញោមតោះណាញោមជឿទេសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មអញ្ចឹងដូច្នេះបើយើងដឹងបែបនេះហើយយើងមិនគួរធ្វើអំពើអាក្រក់ទេគួរតែធ្វើអំពើល្អមែនទេអាមួយទៀតអាត្មានិយាយហ្នឹងអត់មើលម៉ោងទេខ្វះ4នាទីនិយាយតែមួយទៀតចប់ហើយមួយទៀតបុគ្គលដែលមានអាយុវែងបុគ្គលខ្លះមានអាយុវែងណាឥឡូវហ្នឹងតែ75ឆ្នាំឯអាយុខៃប៉ុន្តែអ្នកខ្លះដល់90នោះញោម8ជាងមែនទេនឹងអាយុវែងរឹងកព្រឹសមកមិនមែនរឹងតែកាយរឹងទាំងចិត្តទៀតណាប៉ះណានឹងមកអំពីការមិនសម្លាប់សត្វការមិនសម្លាប់សត្វជាហេតុឲ្យមានអាយុវែងយើងមិនសម្លាប់សត្វជាហេតុឲ្យសត្វនឹងមានជីវិតរស់នៅផលរបស់ការមិនសម្លាប់សត្វជាហេតុនាំឲ្យយើងនឹងគឺមាននឹងអាយុវែងអ្នកខ្លះចាស់មិនតាន់ទេស្លាប់បាត់ហើយឥឡូវក្មេងឥឡូវអត់សូវចេះចាស់ទេញោមយើងស្លាប់ពីក្មេងអស់ទៅអត់សូវចេះចាស់ដូចយើងចាស់អត់តាន់ងាប់អស់បាត់អាយុខ្លីៗដោយសារច្រើនដោយការបាណាតិបាតនឹងចូលចិត្តណាជួនកាលអត់មានការងារអីធ្វើតែអង្គុយស្ទូចត្រីលេងអញ្ចឹងអង្គុយស្ទូចត្រីលេងញោមទៅព្រៃបាញ់សត្វលេងឲ្យវាគេងាប់ឥតអំពើខ្លួនឯងសប្បាយអានឹងផលរបស់វាគឺនាំឲ្យមានអាយុខ្លីចឹងពុទ្ធបរិស័ទញាតិញោមប្រាថ្នាឲ្យខ្លួនមានអាយុវែងមានបច្ចុប្បន្នវែងហ្នឹងគឺមានមេត្តាចំពោះសត្វឲ្យបានច្រើនកុំសម្លាប់សត្វកុំបៀតបៀនសត្វហើយមួយទៀតគឺអ្នកដែលមានអាយុវែងវែងហ្នឹងគឺដោយសារការមិនសម្លាប់សត្វហ្នឹងឯងការសម្លាប់សត្វជាហេតុឲ្យមានអាយុខ្លីការមិនសម្លាប់សត្វជាហេតុឲ្យមានអាយុវែងចឹងហ្នឹងញោមចឹងពធទេសនាហ្នឹងអាត្មាតាមពេលវេលាប៉ុណ្ណឹងឯងម៉ោង10កន្លះហើយបនបនបានបុណ្យកុសលឋានៈទានធម្មទានអមិសទានឬកិច្ចការងារជាកុសលដានាជូនពុទ្ធបរិស័ទញាតិញោមបានបុណ្យបានកុសលស្មើស្មើគ្នាសូមអនុមោទនា